ក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមជម្រាបសួរដល់បងប្អូនជនរួមភាសានេះគឺជាការផ្សាយអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលា1991ជាកម្មវិធីដែលមានការផ្សាយផ្ទាល់រៀងរាល់ថ្ងៃនៅក្នុងទំព័រ Facebook ឈ្មោះថាសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីស្ដីពីកម្ពុជាបងប្អូនអាចចាំតាមបងប្អូនអាចមកជជែកជាមួយគ្នាបានដែរនៅក្នុងទំព័រមួយនេះបើបងប្អូនចង់ជជែកផ្ទាល់ប្រាប់បានហើយពួកខ្ញុំទំនាក់ទំនងទៅបងប្អូនជំនួយភាសាបងមាសនិស្សិតរតនៈបងសនងវិចិត្រនិងបងប្អូនជំនួយភាសាថ្ងៃនេះពួកយើងនឹងបន្តចែករំលែកនៅត្រង់ចំណុចឧបសម្ព័ន្ធទី1ចម្ពោះកនីតិក្រមរួមនិងចំណុចទី2ខោការបកស្រាយពេលព្រឹកព្រឹកគឺពួកយើងបកស្រាយតាមលំដាប់លំដោយចូលបងប្អូនចង់រៀនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺបងប្អូនអាចមករៀននៅពេលព្រឹកព្រឹកបែបនេះហើយសួរសំណួរបន្ថែមទៀតទោះបីជាបងប្អូនអាចសួរសំណួរនៅខាងមុខដែលពួកខ្ញុំមិនទាន់បកស្រាយដល់ក៏ដោយតែអាចជួបបានហើយការបកស្រាយនេះពួកខ្ញុំមិនបានញែកល្អិតជាលក្ខណៈពាក្យនេះមួយមួយទេប៉ុន្តែគឺចាប់យកជាខ្លឹមសារហើយពួកយើងនឹងធ្វើការបកស្រាយថ្ងៃនេះនឹងចូលទៅដល់ចំណុចខោនៃឧបសម្ព័ន្ធទី1នៃជំពូកកនីតិក្រមរួមទំព័រ190អូនចយវិចិត្របងចន្ទធីអៀងតើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានសារៈសំខាន់អ្វីខ្លះសម្រាប់នយោបាយជាតិខ្មែរបច្ចុប្បន្នអនាគតសម្រាប់សេដ្ឋកិច្ចជាតិខ្មែរបច្ចុប្បន្នអនាគតសម្រាប់បូរណភាពទឹកដីរបស់ខ្មែរបច្ចុប្បន្នអនាគតបងដោកក្រឡាហោមយុទ្ធរាជណាមីងសៀងហ៊ុនសារៈសំខាន់ដ៏សំខាន់បំផុតសម្រាប់ខ្មែរបច្ចុប្បន្នគឺការការពារនូវអភិក្រិតភាពរបស់ខ្មែរអភិក្រិតអចិន្ត្រៃយ៍ដែលត្រូវបានសរសេរនៅក្នុងរដ្ឋធម្មនុញ្ញកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺធានាមិនឲ្យបរទេសលូកដៃនៅកិច្ចការផ្ទៃក្នុងនិងកិច្ចការនយោបាយក្រៅប្រទេសរបស់ខ្មែរបងប្អូនពេលដែលនិយាយអំពីការលូកដៃផ្ទៃក្នុងនិងនយោបាយក្រៅប្រទេសរបស់ខ្មែរបងឃីមបងសំណាងនយោបាយគឺយើងមើលនឹងភ្នែកហើយស្ដាប់នឹងត្រចៀកអត់ឮអត់ឃើញទេបងផុនសុនលីភូធីនយោបាយគឺការដែលលូកតាមរយៈការបង្កើតទំនាក់ទំនងការទូតនៅខាងមុខសាធារណៈជាមួយសារព័ត៌មានគឺបរទេសទាំងអស់នោះអាចនិយាយល្អថាគេមករំដោះខ្មែរអាចធ្វើសកម្មភាពមួយចំនួនថាគេមករំដោះខ្មែររំដោះសង្គ្រោះសង្គ្រោះខ្មែរសង្គ្រោះជាតិខ្មែររំដោះខ្មែររំដោះជាតិខ្មែរប៉ុន្តែពេលដែលគេហូបបាយនោះគេនិយាយរឿងអីអាពេលប្រជុំធ្វើសន្និសីទកសែតគេថាគេមករំដោះត
ែពេលដែលហូបបាយពេលតាមទូរស័ព្ទ Telegram ឬក៏ Fax ឬក៏ឧបករណ៍ផ្សេងទៀតដែលគេមិនឲ្យយើងដឹងអាបរទេសទាំងអស់ដែលព្យាយាមទិញក្បាលម៉ាស៊ីនខ្មែរដើម្បីគ្រប់គ្រងនយោបាយខ្មែរគឺគេធ្វើអញ្ចឹងមុន$23.91គឺគេចេញមុខជាចំហផងគេនៅពីខាងក្រោយខ្នងផងតែក្រោយកិច្ចព្រមព្រៀងប៉ារី$23.91គឺគេមិនអាចចេញជាចំហទេអញ្ចឹងយ៉ាងហោចណាស់កិច្ចព្រមព្រៀងប៉ារីនេះបានខាំងខ្វាត់ពួកគេមិនឲ្យធ្វើជាចំហតែកិច្ចព្រមព្រៀងប៉ារីនេះក៏បញ្ឈប់ឬក៏បញ្ចប់កុំឲ្យពួកគេធ្វើខាងក្រោយខ្នងដែរឧទាហរណ៍តាក់ទិនទៅនឹងការអភិវឌ្ឍសេដ្ឋកិច្ចជាតិខ្មែរគេថាគេមកកសាងមកអភិវឌ្ឍជាតិប៉ុន្តែពេលគេធ្វើទៅពលរដ្ឋរត់ចោលប្រទេសពេលដែលគេកាន់តែចូលស្រុកខ្មែរពលរដ្ឋកាន់តែក្រីក្រលំបាកហើយមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដោយករណី Naga World ដោយជាករណីបាញ់សម្លាប់បងជាវិជាដោយជាករណីការបាញ់សម្លាប់បងឈុតវុធីករណីនានាជាមួយសកម្មជនសិទ្ធិមនុស្សសកម្មជនដីធ្លីសកម្មជនសហជីពនានាការដែលគេមកហើយធ្វើឲ្យខ្មែរកាន់តែវេទនានេះហើយគឺជាការរំលោភកិច្ចការងារផ្ទៃក្នុងប្រទេសខ្មែរដោយប្រយោលហើយបើយើងមើលនឹងផ្នែកស្ដាប់ប្រជាគឺជាចំនួនរវាងសហជីពនិងប្រធានរោងចក្រចំនួនរវាងកម្មករនិងនិយោជកនិយោជកនិងនិយោជកគឺជាចំនួននៅសបកក្រៅតែពលរដ្ឋខ្មែររត់ចេញពីប្រទេសខ្មែរទៅនៅស្រុកគេ2 3លានអ្នកសៀមមានប្រជាជនជិត100លាន80លានជាងយួនជិត100លាន90លានជាងហើយនៅយកពូជខ្មែរជាង2លានយកទៅឲ្យមានការងារធ្វើទៀតចិនមានប្រជាជន1.4000លាននៅយកខ្មែរទៅធ្វើការងារបានទៀតមិនមែនបានថាគ្មានចិនគ្មានយួនគ្មានសៀមចូលស្រុកខ្មែរទេតែសៀមចូលស្រុកខ្មែរបើក 7-Eleven សៀមចូលស្រុកខ្មែរបើកការ៉ាសាំងបើកក្រុមហ៊ុនបើករោងចក្រយួនចូលស្រុកខ្មែរកំសុយបំផុតក៏ធ្វើបើកផ្ទះបនដែរបើកកន្លែងម៉ាស្សាបើកកន្លែងកោសខ្ជប់ដែរយ៉ាងកំសុយបើកកន្លែងលក់កាហ្វេដែរឃើញទេគេមកធ្វើជាជាងសំណង់ក៏គេធ្វើមេការដែរមិនមែនយើងនិយាយថាខ្លួនឯងវាអន់ទេតែយើងកំពុងនិយាយអំពីភាគរយតែយើងទៅធ្វើនៅស្រុកគេយើងប្រើកម្លាំងបាយយើងមិនបានទៅធ្វើជាប្រធានរោងចក្រជាម្ចាស់រោងចក្រសហគ្រាសទេ100 1000 10000អាច100000អាចមានខ្មែរម្នាក់ដែលធ្វើជាម្ចាស់រោងចក្រធំខ្ញុំនិយាយនេះអត់លើកឡើងជនភៀសខ្លួនដែលគាត់ទៅតាំងពីទសវត្ស80ដែលគាត់ទៅគាត់តស៊ូគាត់ព្យាយាមអានោះខ្ញុំអត់និយាយទេខ្ញុំនិយាយរឿងពលករខ្ញុំនិយាយរឿងពលករចំណាក់ស្រុកណាបងពៅដែរនេះបងថាវីអ៊ូអញ្ចឹងចំណុចទី1កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺអាចបញ្ចប់ឬក៏អាចធានាការពារបញ្ចប់អุกតកម្មបញ្ចប់របបប្រល័យពូជសាសន៍បញ្ចប់នៅការជឿជាក់ចូលកិច្ចការផ្ទៃក្នុងនយោបាយឬក៏យើងបកត្រឡប់វិញថាឯកសារនេះអាចធានាការពារអភិក្រិតភាពរបស់ខ្មែរមិនឲ្យបរទេសនានាលូកដៃចូលក្នុងកិច្ចការងារផ្ទៃក្នុងនិងនយោបាយក្រៅប្រទេសរបស់ខ្មែរទាំងផ្ទាល់ទាំងប្រយោលរូបភាពផ្ទាល់គឺគេលើកតបមកច្បាំងយកខ្មែររូបភាពផ្ទាល់គឺគេមកប្លន់ដូចមុន91អញ្ចឹងគេបញ្ចូលនិកមជនរបស់ពួកគេគេបញ្ចូល
នៅមនោគមវិជ្ជានយោបាយរបស់ពួកគេហើយគេប្រកាសថាគេមកសង្គ្រោះខ្មែរគេមករំដោះខ្មែរគឺគេមកអញ្ចឹងតែម្ដងតែប្រយោលវិញគឺគេមកតាមរយៈសេដ្ឋកិច្ចគេមកតាមរយៈហិរញ្ញវត្ថុគេមកដូចជាដុំថ្មទម្លាក់ចូលក្នុងទឹកពាងអញ្ចឹងពេលដែលដុំថ្មពេញពាងទឹកពាងនឹងហៀរចេញគឺប្រការដែលគេមកធ្វើជាម្ចាស់ភោគទ្រព្យសេដ្ឋកិច្ចគេធ្វើជាម្ចាស់ភោគទ្រព្យធម្មជាតិគេធ្វើជាម្ចាស់នៃភោគទ្រព្យវប្បធម៌ទីបំផុតខ្មែរហៀរចេញពីប្រទេសឲ្យតែអ្នកចេះដឹងលមមលមមធ្វើស្រុកខ្មែរបង្កើតទៅនៅទៅធ្វើការងារស្រុកគេអត់ធ្វើស្រុកខ្លួនឯងទេអត់ចង់រស់នៅស្រុកខ្លួនឯងទេលឺសូតាបានមានសង្គៀតឬក៏បានលឿងបានខៀវបៃតងនៅស្រុកអូស្ត្រាលីនៅស្រុកបារាំងនៅស្រុកអាមេរិកទៅហើយអត់នៅទីស្រុកខ្មែរខែតអីពីព្រោះការដែលបរទេសនានាលោកដៃកិច្ចការងារផ្ទៃក្នុងនយោបាយខ្មែរធ្វើឲ្យខ្មែរមិនដែលត្រូវគ្នាទេមិនអាចត្រូវគ្នាទៀតឆ្ងល់ហេតុអីបានជាខ្មែរឈ្លោះគ្នារហូតអញ្ចឹងលោកសំរាំងស៊ីលោកហ៊ុនសែនកាលបានឈ្លោះឈ្លោះគណៈបកប្រជាជនហើយនឹងគណៈបកប្រឆាំងដទៃទៀតដូចតែឈ្មោះទេពីគណៈបកភ្លើងទៀនពីគណៈបកសង្គ្រោះជាតិពីគណៈបកហ៊ុនសែនពេជ្រពីគណៈបកសំរាំងស៊ីពីគណៈបកសិទ្ធិមនុស្សដូចតែឈ្មោះគិតតែប្រឈ្លោះគ្នាហេតុអីបានឈ្លោះគ្នាឈុំចុះបងប្អូននៅពេលដែលប្រទេសនេះមានការលូកនៅកិច្ចការងារផ្ទៃក្នុងនយោបាយក្នុងនិងនយោបាយក្រៅប្រទេសពីបរទេសគឺខ្មែរមិនអាចត្រូវគ្នាប៉ុន្តែមិនមានតែហេតុផលដែលបរទេសលូកដៃតែធ្វើឲ្យខ្មែរត្រូវគ្នាទេប្រទេសនេះគឺមាននីតិរដ្ឋផុយស្រួយវាផុយណាស់បើផុយដល់រមែនទេផុយត្រង់ថាពេលដែលនិយាយអំពីអំណាចនីតិបញ្ញត្តិអំណាចនីតិប្រវត្តិអំណាចតុលាការពលរដ្ឋស្ទើរតែមិនស្គាល់ពលរដ្ឋអត់ដែលនឹងលឺសូពាកអំណាចនីតិបញ្ញត្តិអំណាចនីតិប្រវត្តិអំណាចតុលាការផងក៏មានបើលឺសូតំណាងរាសគឺពេលដែលបោះឆ្នោតឬតំណាងរាសលឺសូប៉ុន្តែមុខតំណាងរាសមុខយ៉ាងម៉េចត្រកូលពូជពងរបស់តំណាងរាសមកពីណាដែលឃើញតំណាងរាសប្រកាសជាប់របស់ខ្លួនទេថាមុននឹងខ្លួនកាន់តំណាងរាសជាប់របស់ខ្លួនមានអីខ្លះបង្ហាញតម្លាភាពឲ្យពលរដ្ឋនេះបង្ហាញគណនេយ្យភាពបង្រៀនពលរដ្ឋឲ្យចេះអំពីក្រមសីលធម៌វិជ្ជាជីវៈរបស់មន្ត្រីសភាជាតិនិងមន្ត្រីប្រតិភិរដ្ឋាភិបាលទេបើកាលណាពលរដ្ឋមិនស្គាល់តំណាងរាសរបស់ខ្លួននេះហើយប្រទេសដែលមាននីតិរដ្ឋផុយស្រួយណាស់ប្រជាពលរដ្ឋគឺជាម្ចាស់នយោបាយរដ្ឋមន្ត្រីប្រជាពលរដ្ឋគឺជាម្ចាស់នៃគណៈរដ្ឋមន្ត្រីទាំងឧបនាយករដ្ឋមន្ត្រីទាំងទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការប្រជាពលរដ្ឋជាម្ចាស់មន្ត្រីភូមិមន្ត្រីឃុំមន្ត្រីស្រុកមន្ត្រីខេត្តមន្ត្រីមន្ទីរក្រមអាវាតក្រសួងក្រមអាវាតទីស្តីការគណៈរដ្ឋមន្ត្រីតែនៅពេលដែលពលរដ្ឋមិនទាំងស្គាល់កុំថាឡើយដល់ចៅវាយខេត្តព្រមតែក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួនក៏មិនស្គាល់ដែរមិនស្គាល់គឺមិនស្គាល់ក្រមសីលធម៌តួនាទីនឹងការទទួលខុសត្រូវរបស់មន្ត្រីឃុំសង្កាត់អត់ស្គាល់អត់ចេះអត់ដឹងអំពីការទទួលខុសត្រូវរបស់មន្ត្រីធ្វើដូច្នេះតើពលរដ្ឋប្រើមន្ត្រីយ៉ាងម៉េចនឹងកើតបងខំបូមែនបងញ៉ាត់សំអល់មិនត្រឹមប៉ុណ្្នឹងទេបែរទៅជាកឹកផ្ទុយបើមន្ត្រីប៉ាក់ហ្នឹងអញមិនចូលអញមិននិយាយអញមិនប្រើបើមន្ត្រីប៉ាក់ហ្នឹងដូចតែគ្នាទៅជាត្រីមួយកន្ត្រកស្អុយមួយស្អុយទាំងអស់ឯមន្ត្រីវិញឃើញពលរដ្ឋមិនបានអាងតាណាដែលមើលទៅរៀងមិនសូវចេះមិនសូវដឹងមិនសូវយល់គឺពុករលួយឬក៏គំរាមកំហែងប្រជាពលរដ្ឋនោះណាណាហ៎តឡាការវិញយូយូពលរដ្ឋស្អប់ទៅស្អប់ទៅឲ្យតែលឺសូតឡាការជាតឡាការថាពុករលួយជាតឡាការអាយ៉ងជាតឡាការបិសាចកៅអីជាបិសាចបាក់ពួកទ
ាបិសាច់ទ្រព្យបើកាលណាប្រជាពលរដ្ឋបោះបង់តុលាការជាអំណាចកំពូលរបស់ខ្លួនចោលបើកាលណាតុលាការបបួលពលរដ្ឋឲ្យទៅដោះស្រាយបញ្ហាក្រៅប្រព័ន្ធតុលាការឲ្យច្រើនទុកឲ្យតុលាការសំនេះតើតុលាការអត់មានទួលនីតិអីទេអេះលុបស្ថាប័នតុលាការកំពូលចោលតែម្ដងទៅលុបតុលាការដំបងនឹងអធោចោលតែម្ដងទៅបើកាលណាពលរដ្ឋមិនខ្ពើមប្រើទៅហើយខ្ពើមប្រើរបស់ដែលគេមិនចង់ប្រើលុបចោលទៅទុកធ្វើអីរបស់ថ្មីក៏ដោយបើយើងមិនប្រើវាជាអេចាយទេលក់ឲ្យអេចាយទៅតុលាការលក់ឲ្យអេចាយទៅបើឃើញមានបុគ្គលខ្លះគាត់ថាតុលាការគឺជាតុលាការនរណាទៅប្តឹងគឺអ្នកឈ្នះនៅសាលលីអូអ្នកដែលចាញ់គឺរបូតលីអូអ្នកហ្នឹងតើតុលាការមិនក៏អង្គុយទុកឲ្យគេជាវចោអញ្ចឹងឬក៏តុលាការពិតជាអញ្ចឹងមែនអ្នកណាចង់ទៅតុលាការពួករលួយអ្នកឈ្នះនៅសាលលីអូដែរអ្នកណាទៅតុលាការធ្វើពួករលួយបើចាញ់អស់លីអូរលីងតើតុលាការត្រូវគេប្រមាថរហូតដល់ថ្នាក់ហ្នឹងហើយតុលាការនៅតែធ្វើប្រងើយបងនីតាបងម៉ាក់រក្សាកំពង់ឆ្នាំងជន់រួមភាសាអញ្ចឹងកិច្ចប្រវៀងសន្តិភាពទីក្រុងប៉ារីសនេះជាឯកសារធានាការពារដល់ដំណើរការនីតិរដ្ឋប្រជាធិបតេយ្យសេរីពហុបកក្រៅអំពីការពារអធិការភាពរបស់ខ្មែរគឺកិច្ចប្រវៀងប៉ារីសគឺជាឯកសារបង្កើតហើយធានាបង្កើតហើយថែរក្សាការពារដំណើរការនីតិរដ្ឋប្រជាធិបតេយ្យសេរីពហុបក3កិច្ចព្រមព្រៀងប៉ារីសដូចជាដង្ហើមអុកស៊ីហ្សែនខាងក្រៅឯរដ្ឋធម្មនុញ្ញដូចជាដង្ហើមអុកស៊ីហ្សែនខាងក្នុងរដ្ឋធម្មនុញ្ញអាចការពារបូរណភាពទឹកដីអធិបតេយ្យឯករាជ្យសន្តិសុខសន្តិភាពរបស់ខ្លួនដោយខ្លួនឯងប៉ុន្តែកិច្ចព្រមព្រៀងប៉ារីសនេះក៏ជួយជ្រោមជ្រែងដែរគឺជ្រោមជ្រែងពីខាងក្រៅបើខ្មែរចង់បានទឹកដីខ្មែរប្តឹងគឺកិច្ចព្រមព្រៀងប៉ារីសអន្តរាគមន៍បើខ្មែរចង់ការពារបូរណភាពទឹកដីបរទេសណាមកឈ្លានពានគឺយើងយកកិច្ចព្រមព្រៀងប៉ារីសមកប្រើបានដើម្បីអន្តរាគមការពារអាជាក្រិតឯករាជ្យឯកភាពជាតិសន្តិសុខសន្តិភាពខ្មែរគឺកិច្ចព្រមព្រៀងប៉ារីសអន្តរាគម4កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះមានសារៈសំខាន់ណាស់ក្នុងការផ្ទៀងផ្ទាត់តើមន្ត្រីមេដឹកនាំណាស្នេហាជាតិមន្ត្រីមេដឹកនាំណាខ្វាត់ជាតិតើបរទេសណាចូលមកអភិវឌ្ឍខ្មែរបរទេសណាចូលមកបំផ្លាញខ្មែរបរទេសណាចូលមកលូកកិច្ចការផ្ទៃក្នុងនយោបាយខ្មែរឬក៏បរទេសណាដែលមកដើម្បីជួយជ្រោមជ្រែងធ្វើឲ្យនយោបាយក្នុងប្រទេសខ្មែរមានសេរីភាពកិច្ចព្រមព្រៀងប៉ារីសគឺជាកញ្ចក់កញ្ចក់ឆ្លោះមន្ត្រីមេដឹកនាំខ្វាត់ជាតិឆ្លោះគណៈបកនយោបាយដែលជាអាយ៉ងគណៈបកនយោបាយជាឆ្កែបំរើជាបិសាចក៏អីគឺច្បាស់ចេះឲ្យតែបងប្អូនចេះកិច្ចព្រមព្រៀងប៉ារីសនឹងមើលឃើញមេចលនាគណៈបកនយោបាយនឹងមើលឃើញមន្ត្រីមេដឹកនាំដូចនេះដំបូងគេគឺយើងលែងចាញ់បោកមន្ត្រីមេដឹកនាំខ្វាត់ជាតិទាំងអស់នោះគណៈបកចលនានយោបាយប្រជាពិធទាំងអស់នោះបរទេសណាចូលមកបំផ្លាញយើងចូលមកជួយយើងគឺយើងមើលច្បាស់ចឹងយើងលែងចាញ់បោកគេនេះហើយគឺជាកញ្ចក់យកទៀងទាត់ចង់ដឹងរដ្ឋធម្មនុញ្ញខ្មែរកែប្រមាណដងតើការកែរដ្ឋធម្មនុញ្ញនោះបង្កើតនឹងខែរសារការពារប្រជាជាតិបានឬអត់យកកិច្ចព្រមព្រៀងប៉ារីសមកទៀងទាត់នេះគឺជាប្រយោជន៍ដ៏ពិសេសរបស់កិច្ចព្រមព្រៀងប៉ារីសមានចောင်းទៀតតែចុងក្រោយបងម៉េចពូប៊ុនសារិនកិច្ចព្រមព្រៀងប៉ារីសជាឯកសារប្រវត្តិសាស្ត្រឲ្យខ្មែរស្គាល់អតីតកាលខ្លួនឯងទើបដឹងថាបច្ចុប្បន្នអនាគតត្រូវធ្វើអីបើកាលណាយើងស្គាល់អាចប្រយោជន៍នៃប្រវត្តិសាស្ត្ររបស់យើងដែលមានរឿងល្អហើយនិងរឿងអាក្រក់ដែលកើតឡើងមុន91អ្វីដែលបានកើតឡើងមុន91
ហើយយកមកដល់ឥឡូវនេះគឺវាតកតងគ្នាព្រោះអតីតកាលវាជាប់ពាក់ព័ន្ធនឹងបច្ចុប្បន្ននិងអនាគតជាដរាបយើងហូបបាយម្សិលមិញយើងរស់ថ្ងៃនេះយើងមានកម្លាំងថ្ងៃនេះមានលាមកថ្ងៃនេះមានទឹកនោមមានទឹកមាត់មានញើសថ្ងៃនេះមានកម្លាំងអាចដល់ស្អែកស្អែកព្រោះម្សិលមិញទើបមានថ្ងៃនេះស្អែកបងអូនវិចិត្របងយ៉ាតសំអល់សូភីសូភីមានអីចង់បន្ថែមទេកិច្ចព្រមព្រៀងប៉ារី23ដុល្លារ91មានប្រយោជន៍អីដែលធ្វើឲ្យបងដាក់អាសៀងដែលធ្វើឲ្យជនរួមភាសាទាំងខ្មែរក្រោមខ្មែរលើខ្មែរកដាលទាំងជនជាតិដើមភាគតិចចារាយស្អុយគ្រឹងទំពូនភូណងចងកញ្ចក់ក្បែរព្រៃសៀងគួយសួយព្រោះជនជាតិដើមភាគតិចនិងជនជាតិភាគតិចដទៃទៀតមានចាមមានយួនមានសៀមមានចិនមានលាវដែលមានកំណើតកើតជាទូលមេឃខ្មែរឈរលើដីខ្មែរប្រើនៅភូកត្របធម្មជាតិភូកត្របសេដ្ឋកិច្ចនិងវប្បធម៌ខ្មែរដើម្បីយកប្រយោជន៍រួមជាមួយជនភៀសខ្លួនផងតើមានប្រយោជន៍អ្វីសម្រាប់ពួកគាត់សូមជួយបងប្អូនជនរួមភាសាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលា1991នេះគឺជាឯកសារប្រវត្តិសាស្ត្រសម្រាប់ខ្មែរសម្រាប់ពួកយើងទោះបីជាជំនាន់បងប្អូនដែលជាជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាឬក៏អ្នកដែលកើតពី91ក៏ដោយពីព្រោះកាលណាតែយើងអត់បានស្គាល់ឯកសារប្រវត្តិសាស្ត្រយើងអត់ចេះប្រវត្តិសាស្ត្រទេយើងនឹងបន្តបែកបាក់ផ្ទៃក្នុងយើងនឹងបន្តបែកបាក់ឯកភាពពីព្រោះនៅពេលដែលយើងចាប់មួយប៉ះបានតែការសរសេរនៅព្រឹត្តិការណ៍ឬក៏សរសេរត្រឹមតែតាមរបបនីមួយនីមួយយើងមិនប្រើពាក្យថាប្រវត្តិសាស្ត្រតាមរបបទេពោលពាក្យថាប្រវត្តិសាស្ត្រគឺជារបស់ជាតិមួយទាំងមូលដែលមានការព្រមព្រៀងពីគ្រប់ភាគីបើយើងមិនបានប៉ះនៅឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីយើងបានត្រឹមតែអានចំនៅឯកសារជារបាយការណ៍តាមរបបនីមួយនីមួយរបបណាឈ្នះរបបនោះជាអ្នកសរសេររបាយការណ៍នឹងយើងអត់អាចចាប់បានថាបរទេសណាមិត្តបរទេសណាសត្រូវបរទេសណាចូលមកឈ្លានពានបរទេសណាជាអ្នកដែលមានចិត្តសប្បុរសចំពោះខ្មែរនិងភាគីឬក៏គណៈបកនយោបាយកើតមកពីណាយើងអត់ដឹងទេអញ្ចឹងការដែលអានឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីបើទោះបីជាបរទេសជាយាមថាពួកគេមកសង្គ្រោះខ្មែរបែបណាក៏ដោយតែឯកសារច្បាប់អន្តរជាតិ23ដុល្លារ1991ដែលមាន5ភាសានេះគឺបានកត់ត្រានៅការសារភាពរបស់ពួកគេហើយក៏បានទទួលនៅអ្វីដែលពួកគេត្រូវតែសងត្រឡប់មកដល់ខ្មែរវិញដែរអញ្ចឹងជាឯកសារប្រវត្តិសាស្ត្រដែលពួកយើងត្រូវតែរៀនដើម្បីឲ្យពួកយើងឈប់វង្វេងឬក៏ឈប់ធ្លាក់ចូលទៅក្នុងការចាញ់បោកនៅប្រជាពិធរបស់បុគ្គលឬក៏មេដឹកនាំនយោបាយមានះមេដឹកនាំនយោបាយប្រភេទអាយ៉ងមេដឹកនាំនយោបាយដែលមួយថ្ងៃនាំឲ្យតែពួកយើងឆ្លោះគ្នាមិនចាប់បាននៅប្រវត្តិសាស្ត្រមិនជជែកគ្នារឿងជាតិពួកយើងអត់ចេះប្រវត្តិសាស្ត្រជួនកាលថ្ងៃនេះគឺយើងអង្គុយនិយាយបកនិយាយអំពីបរទេសឬក៏យកបរទេសដែលធ្លាប់ឈ្លានពានខ្មែរជាគោលដដែលជាដដែលទី2ឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជាយន្តការនៃការប្តឹងផ្តល់ទាមទារនិងតវ៉ាជាការបញ្ជាក់អំពីរបៀបនៃការដោះស្រាយបញ្ហារបៀបនៃការដោះស្រាយជំនួសនានាដែលកើតនៅកម្ពុជាគឺជាការដោះស្រាយដោយសន្តិវិធីនិងនីតិវិធីនៅក្នុងនោះគឺមានការចងនៅមាត្រាសម្រាប់ខ្មែរទុកទៀមទាតវ៉ាប្តឹងដល់តាមដំណើរការនីតិវិធីរួចហើយបងប្អូនជួយអានមាត្រាទី5
នៅទំព័រ273តទៅដល់ទំព័រ274មិនងាយទេដែលយើងអាចមានឯកសារមួយដែលអាចការពារខ្មែរថាបើមានការរំលោភអធិបតេយ្យភាពរំលោភនយោបាយចំពោះរំលោភអរណភាពរំលោភប្រជាពលរដ្ឋសិទ្ធិសេរីភាពនិងការបាត់បង់អព្យាក្រឹតភាពជាដើមយើងក៏នៃកាន់ឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយគោះទ្វារស្ថាប័នដែលមានតួនាទីនិងកាតព្វកិច្ចពីព្រោះបើមុន1991ខ្មែរប្រើច្រើនរូបភាពណាស់ដែលចង់ផ្ដងផ្ដាល់ទាមទារតវ៉ាចង់ប្រាប់ថាខ្មែរគឺកំពុងរស្ថិតនៅក្នុងឧក្រិដ្ឋកម្មការឈ្លានពានរបស់បរទេសតែមិនមានអន្តរជាតិឬក៏ស្ថាប័នឧទាហរណ៍អង្គការសហប្រជាជាតិមិនហៅមិនងាយឬទេដែលពួកគេត្រូវមកគិតគូរអំពីបញ្ហាដែលបានកើតឡើងនៅខ្មែរលុះត្រាតែវាស្ទើរតែคล้ายទៅជាសង្គ្រាមលោកលើកទី3អញ្ចឹងសរបញ្ជាក់ថាឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះពេលដែលយើងចង់ប្តឹងផ្តល់ទាមទារនិងតវ៉ាគឺអាចធ្វើបានឧទាហរណ៍មេដឹកនាំនយោបាយមួយចំនួននៅពេលដែលស្ថានភាពតឹងតែងគឺចាប់ផ្ដើមយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមកប្រើអញ្ចឹងអន្តរជាតិលំមដែលចង់ដាក់សម្ពាធរដ្ឋបន្តឹងជាដើមគឺបរទេសនោះក៏ត្រូវតែខ្លោបខ្លាចនៅឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែរចុះទម្រាំតែយើងយកឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគុំគ្រាន់តែយកមកបន្ធូរបន្ថយស្ថានភាពយើងយកមកជំរុញយើងយកមកទាមទារតបាឲ្យរាល់ការដោះស្រាយបញ្ហាទាំងអស់ត្រូវតែធ្វើដោយសន្តិវិធីនិងនីតិវិធីនេះហើយជាផលដែរជាតិខ្មែរនឹងទទួលបានហើយយើងជាពលរដ្ឋក្នុងស្រុកក្រៅស្រុកជនភៀសខ្លួនជាពលករជាកម្មករគឺសុទ្ធតែអាចចូលរួមធ្វើរឿងនេះបានពីព្រោះជំហានទី1យើងរៀនឯកសារកិច្ចព្រមព្រៀងជំហានទី2ចែកចំណេះជំហានទី3យើងចេះសរសេរលិខិតតូចៗជាការថ្លែងអំណរគុណជាសំណើរបស់យើងដាក់ទៅដល់គ្រប់ស្ថានទូតដែលជាភាគីអត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបងប្អូនជំនួយភាសាបើជំនួយភាសាចង់ដឹងថាតើកិច្ចព្រមព្រៀងប៉ារីសនេះពិតជាមានឥទ្ធិពលអាចជួយការពារទាំងបូរណភាពទឹកដីព្រំដែនទឹកគោកអាកាសខ្មែរដោយរបៀបណាហើយតើជួយដល់កោះត្រល់ជួយដល់កម្ពុជាក្រោមកម្ពុជាលើយ៉ាងម៉េចជួយដល់ជនភៀសខ្លួនយ៉ាងម៉េចបងប្អូនរៀនមិនមែនជឿពួកខ្ញុំទេបងសុភីចាស់ស្មានបងជ័យសុភីអានខ្លួនឯងឯកសារនឹងពួកយើងចម្លងចេញពីច្បាប់ដើមអង្គការសហប្រជាជាតិដែលចម្លងចេញពីច្បាប់ដើមនៃកិច្ចព្រមព្រៀងប៉ារីសពីប្រទេសបារាំងពួកប្រទេសបារាំងឥណ្ឌូនេស៊ីគឺមានច្បាប់ដើមច្បាប់ដើមមានតែពីរប្រទេសហ្នឹងទេនៅបារាំង1ទឹកបិចនៅឥណ្ឌូនេស៊ី1ទឹកបិចដែរហើយគេចម្លងពីច្បាប់ដើមយកទៅដាក់ក្នុង website អង្គការសហប្រជាជាតិអញ្ចឹងពួកយើងយកចេញពី website អង្គការសហប្រជាជាតិបងហុលសៀងហ៊ុនបើចង់ដឹងថាតើឯកសារនេះវាពិតជាមានសារៈសំខាន់ដោយពួកយើងនិយាយដែលអាចការពារអធិបតេយ្យភាពគឺការដឹកនាំនយោបាយខ្មែរក្នុងប្រទេសឯករាជ្យមិនចំណោះឲ្យបរទេសណាដឹកនាំដោយឯកភាពជាតិអត់បែកបាក់ឯកភាពជាតិមិនជាបញ្ចោឲ្យប្រហារចោតប្រកាន់គ្នាមិនឈប់មិនឈរទេចង់ដឹងថាវាពិតជាអាចជួយការពារនីតិរដ្ឋប្រជាធិបតេយ្យសេរីពហុបកហើយទំនាក់ទំនងការបរទេសដោយឯករាជ្យអព្យាក្រឹតមិនស្ថិតនៅចំណោះឲ្យបរទេសណាទំនាក់ទំនងមិនដើម្បីឈ្លោះបងប្អូនសូមបងប្អូនអររវិធីសាស្ត្រអានបារោមិនឃើញសួរណាបងប្អូនជំនុំភាសាអត់ទៀនដូរទូរស័ព្ទ
ទៅខាងនោះទេខ្លាចអឺដាក់ខាងនេះក៏បានដែរណាពេលពោះអឺលើកបន្តិចទៅដាច់អញ្ចឹងគ្រាន់តែដូរចេះចុះបងប្អូនជំនួមភាសាចង់ដឹងថាកិច្ចព្រមព្រៀងប៉ារីនេះពិតជាអាចបង្កើតនៅការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវអានអានចង់ដឹងថាកិច្ចព្រមព្រៀងប៉ារីនេះពិតជាជួយថែរក្សាការពារនៅឯកភាពជាតិខ្មែរលែងឲ្យគណៈបកដឹកនាំប្រទេសនិងគណៈបកប្រឆាំងឆ្លោះទាស់តែងគ្នាអានហើយពេលដែលបងប្អូនអាននោះបងប្អូននឹងដឹងថាតើត្រូវចាប់ផ្ដើមពីណាត្រូវចាប់ផ្ដើមចេញពីណាកិច្ចព្រមព្រៀងប៉ារីសជាមូលដ្ឋានគ្រឹះនៃការបង្កើតប្រទេសកម្ពុជារាល់ថ្ងៃបើមានគេសួរថាប្រទេសខ្មែរប៉ុណ្ណឹងហើយអ្នកឯងចង់បានប្រមាណទៀតចង់បានប៉ុណ្ណាទៀតបងវ៉ានីបងមាសពិសិដ្ឋរតនៈហើយចម្លើយដែលយើងឆ្លើយទៅគេថាកិច្ចព្រមព្រៀងប៉ារីសនេះអនុវត្តមិនទាន់ដល់ 20% ផងបានប៉ុណ្ណឹងចុះយើងធ្វើវាឲ្យបានអនុវត្តបាន 25% ទៅ 30% ទៅ45 60 70 80% ទៅយើងចង់បានប្រព័ន្ធកិច្ចព្រមព្រៀងប៉ារីសយើងចង់បានប៉ុណ្ណាទៀតថាអនុវត្តការដំណាក់កាលអន្តរកាលអត់បាន 10% នៃឯកសារទៅផងហើយការដំណាក់កាលអន្តរកាលអនុវត្តមិនទាន់បានដល់ 10% ទៀតចឹងបោកចុះនេះមិនទាន់បាន 20% ផងយក 10-20% យកអីយកមកធ្វើជាខ្នាតមិនពិបាកទេអានកិច្ចព្រមព្រៀងប៉ារីសហើយឆ្លោះបញ្ចាំងការពិតទៅឃើញខ្នាតហើយឧទាហរណ៍លោកអ៊ំលោកពូហ៊ុនឃីមឧទាហរណ៍ក្នុងឯកសារនេះថាដើម្បីបង្កើតរដ្ឋាភិបាលកម្ពុជាថ្មីមួយត្រូវតែមានការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដែលរៀបចំនិងបញ្ជាក់ដោយអង្គការសហប្រជាជាតិហើយដើម្បីអាចឲ្យមានការរៀបចំការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវត្រូវតែក្រមប្រឹក្សាជាតិចំខ្ពស់តំណាងឲ្យប្រទេសកម្ពុជានិងប្រជាជនខ្មែរទូទាំងសកលលោកធ្វើការងារជាមួយនឹងអង្គការសហប្រជាជាតិទាំងយូណូមិកទាំងអ៊ុនតាក់និងអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីឲ្យ SNC ធ្វើការងាររួមគ្នាបាន SNC គឺត្រូវតែធ្វើតាមកិច្ចព្រមព្រៀងប៉ារីសมันអាចធ្វើតាមបុគ្គលប្រអង្គសៃអនុมันអាចធ្វើតាមបុគ្គលលោកពលពតអៀងសេរីឃីវសំផនมันអាចធ្វើតាមបុគ្គលលោកហ៊ុនសែនជាស៊ីមេសំរិនអត់ទេធ្វើតាមកិច្ចព្រមព្រៀងប៉ារីសចោះបើក្រុមលោកឃីវសំផនដកខ្លួនចេញពី SNC ទៅហើយតើមាន SNC ទៀតអត់មនុស្សត្រូវមានសាច់ចោះបើមនុស្សអត់មានសាច់តើរស់ដែរអត់សាច់ណាអត់សាច់អត់ឈាមមនុស្សអត់ឈាមរស់ដែរមនុស្សអត់ឆ្អឹងធាតុសំខាន់នៃការបង្កើតជីវិតទឹកដីភ្លើងខ្យល់បាត់ភ្លើងបាត់កម្ដៅក្នុងខ្លួនរស់ដែរបាត់ខ្យល់ក្នុងខ្លួនរស់ដែរបាត់ទឹកក្នុងខ្លួនអស់ទឹកក្នុងខ្លួនរស់ដែរដូច្នេះក្នុងកិច្ចព្រមព្រៀងប៉ារីសសរសេរអញ្ចឹងហើយចាំមកក៏គេនៅតែរៀបចំការបោះឆ្នោតបានថាគេនៅរៀបចំបានតែមិនធ្វើតាមកិច្ចព្រមព្រៀងប៉ារីគេធ្វើតាមតែមានអ៊ុនតាក់ចូលស្រុកទេមានការដកកងទ័ពទេឃើញរូបភាពថាមានចោះដកអត់មានរបាយការណ៍ទេព្រោះសំបីតែលោកចនសាន់ដូសុនដែលជាមេកងទ័ពគឺមេទាហានអ៊ុនតាក់បាននិយាយហើយថាគាត់តែជន់តែព្រំដែនយួនខ្មែរយួនមិនឲ្យជន់ផងយួនអត់អនុញ្ញាតឲ្យកងទ័ពអ៊ុនតាក់ឆ្លងជន់ទឹកដីយួនទេហ៎ហ
ចុះមានការរំសាយកងទ័ពខ្មែរទេថារូបភាពមានចុះចាក់ស្ដែងកុំថាឡើយទៅរំសាយគ្រាន់តែចូលក្នុងបន្ទាយរបស់ភៀកគីលហ៊ុនតែនចូលក្នុងបន្ទាយរបស់ភៀកគីលពលពតអត់បានចូលផងបងស្រឿនហើយពេលដែលនិយាយអំពីក្បួននេះចង់កុំអោយបាត់សម្លេងពួកខ្ញុំទាំងពីរបងស្រឿនហើយខំប្រឹងរៀនឲ្យចេះព្រោះសម្លេងនេះគឺនៅពេលដែលបងនិយាយដែរពួកខ្ញុំនឹងសុវត្ថិភាពហើយនិយាយនេះក្នុងករណីដែលបងស្រឡាញ់ខ្លាចបាត់ពួកខ្ញុំចង់មិនអោយបាត់ពួកខ្ញុំមិនពិបាកតរទៅសោះគ្រាន់តែអ្នកទាំងអស់គ្នាកាន់សៀវភៅនឹងខំប្រឹងអានខំប្រឹងសរសេរខំប្រឹងតាយខំប្រឹងចែករំលែកខំប្រឹងឲ្យអស់សមត្ថភាពចំណេះដឹងដែលខ្លួនមានចេះអសខ្លះមិនចេះអសខ្លះចេះបញ្ញុលខ្លះមិនចេះខ្លះប៉ុន្តែមានឆន្ទៈចែករំលែកមិនមែនចែកវីដេអូពួកខ្ញុំទាំងពីរទេគឺចែករំលែកឲ្យໄວដល់បងប្អូនអានយកសៀវភៅនឹងទៅអានហើយចែករំលែកយកសៀវភៅនឹងយកទៅអានហើយចែករំលែកពេលដែលបងប្អូនចែករំលែកកាន់តែច្រើននោះទំនុតនឹងលែងមកធ្លាក់មកលើពួកខ្ញុំទាំងពីរពួកយើងជួយស្រាវដូចជាយើងចង់លើករថភ្លើងមួយដែលមានប្រវែងជិត100ម៉ែត្រទំនុនវាប្រហែលជាខ្ទង់1000តោនខ្ញុំថា100តោនឬថា1000តោនតែបើយើងរុញតែគ្នា100 200វ៉ាត់ទៅយើងត្រូវតែរុញ1000 2000យើងត្រូវជួយរុញគ្នាដូចគ្នាមិនមែនដោយសារតែពួកខ្ញុំទាំងពីរនេះអាចនិយាយបានហើយធ្វើឲ្យជាតិរស់ទេយើងទាំងអស់គ្នាដឹងឯកសារហ្នឹងទី2ដើម្បីកុំឲ្យបាត់ពួកខ្ញុំទាំងពីរគឺជួយបណ្ដោះអ្នកដទៃពីព្រោះទោះបីជាពួកខ្ញុំបាត់ស្អែកឬក៏ឆ្នាំក្រោយឬក៏ដល់ឆ្នាំទៀតក៏ពួកខ្ញុំគង់តែបាត់ខ្លួនដែរបាត់ដោយធម្មជាតិគឺចាស់ស្លាប់ឈឺស្លាប់បាត់ដោយមិនធម្មជាតិគឺគេប៉ងសម្លាប់ប៉ុន្តែវាមានជាកង្វល់ថាតើពួកខ្ញុំបាត់ដោយរបៀបណាទេអ្វីដែលខ្វល់ជាតិខ្មែរត្រូវតែរស់បន្តទៀតអត់ពីយើងក៏ជាតិខ្មែរត្រូវរស់តែយើងប្រាប់ក្បួននៃការរស់ដូចជាជនជាតិខ្មែរនិយាយភាសាខ្មែររាប់ពាន់រាប់ម៉ឺនឆ្នាំអញ្ចឹងកាលតែខ្មែរមិនទាន់មានអក្សរខ្មែរមានភាសានិយាយហើយហើយភាសាខ្មែរនេះមិនដឹងដូនតាឈ្មោះអីខ្លះទេអ្នកបង្កើតប៉ុន្តែដូនតានោះគឺស្លាប់រាប់រយរាប់ពាន់រាប់ម៉ឺនឆ្នាំហើយអាយអសខ្មែរសិលាចារឹកដែលបានកំណត់ថាមានភាសាខ្មែរដំបូងនៅសតវត្សទី5នោះអញ្ចឹងបានន័យថាអសខ្មែរមានមុនហ្នឹងគាត់ណាពីមុនដូនតាខ្មែរប្រើដៃសត្វប្រើដើមឈើសំបកឈើប្រើស្លឹកឈើក្រោយមកដូនតាខ្មែរចាលើថ្មតែប៉ុណ្្នឹងទេប៉ុន្តែភាសាខ្មែរស្លាប់ប្រមាណ100ពាន់ឆ្នាំ10000ឆ្នាំក៏នៅតែមានដូចគ្នាបើកាលណាយើងខំប្រឹងបណ្ដុះខ្មែរឲ្យចេះកិច្ចប្រឹងប្រែងប៉ារីនេះអត់ពីយើងទៅក៏មានគេអត់ពីខ្មែរបច្ចុប្បន្នក៏ខ្មែរអនាគតជាអ្នកបន្តប្រើដែរបន្តជំរុញឲ្យអនុវត្តដែរណាណាអញ្ចឹងខំប្រឹងចេះប្រមាណចែកប៉ុណ្ណឹងបងថា view មិនមែនចាំបាច់ដល់ចេះស្ទាត់ទេចេះកចែកកចេះខចែកខចេះមួយឃ្លាចែកមួយឃ្លាចេះមកលបាស់ចែកមកលបាស់យើងអត់អាចរងចាំទេណាសពីតោះឥឡូវនេះទីក្រុមរួមចូលដល់ចំណុចខោដើម្បីបញ្ជាក់ហើយនឹងចូលដល់ចំណុចងោប្រហែលជាខោនឹងមិនចប់ទេមិនទៅវិញដែរនៅក្នុងចំណុចខោនៃទំព័រ190នៃឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលា1991ជាភាសាខ្មែរឯកសារនេះគឺមាន5ភាសាបងប្អូនណាចង់បានទាំង5ភាសា
ព្រីនខ្លួនឯងក៏បានឬពួកខ្ញុំជាអ្នករៀបចំព្រីនឲ្យឲ្យបងប្អូនវិភាគទៀនតាមនឹងចោះចំណែកឯមួយភាសានេះគឺភាសាខ្មែរពួកខ្ញុំបានធ្វើការបោះពុម្ពផ្សាយឯ5ភាសាគឺគ្រាន់តែជាការថតចម្លងចាអញ្ចឹងឥឡូវខ្ញុំសូមអាននៅត្រង់ជំពូកកនីតិក្រមរួមទាំងអស់មាន3ចំណុចខ្ញុំសូមអានចំណុចទី2ហើយខូនេះទំព័រ190ទំព័រគឺនៅខាងឆ្វេងនៃសៀវភៅនេះ2យន្តការខាងក្រោមនេះនឹងត្រូវប្រើប្រាស់ដើម្បីដោះស្រាយបញ្ហាទាំងអស់ទាក់ទងទៅនឹងការអនុវត្តកិច្ចព្រមព្រៀងនេះដែលអាចកើតមានឡើងរវាងតំណាងពិសេសរបស់លោកអគ្គលេខាធិការនិងក្រុមប្រឹក្សាជាតិជាន់ខ្ពស់ SNC ខូសិទ្ធិអំណាចណាដែលតេតិនទៅនឹងការអនុវត្តកិច្ចព្រមព្រៀងនេះដែលបានប្រគល់ឲ្យ SNC តាមកិច្ចព្រមព្រៀងនឹងត្រូវអនុវត្ត ដោយកងសង្ស៊ីឬបើសិនមិនសម្រេចបានកងសង្ស៊ីនោះទេសិទ្ធិអំណាចនោះនឹងត្រូវអនុវត្តដោយប្រធាន SNC ដោយយោងតាមនីតិក្រមដែលបានរៀបរាប់ខាងលើក្នុងករណីដែលសម្ដេចនរោត្តមសីហនុប្រធាន SNC តំណាងស្របច្បាប់នៃអធិបតេយ្យភាពកម្ពុជាมันអាចសម្រេចបាននៅក្នុងករណីណាមួយនោះសិទ្ធិអំណាចរបស់ព្រះអង្គនេះនឹងត្រូវផ្ទេរទៅឲ្យតំណាងពិសេសរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិដែលអាចប្រកាន់យកនៅវិធានការចាំបាច់នានាបងម៉ៅជាគោលគោស្រអោលោមិនមែនប្រអូលោទេខ្ញុំសម្រេចចិត្តហើយថានឹងយកកិច្ចព្រមនឹងយកច្បាប់ធ្វើជាគោលណាឥឡូវខ្ញុំសូមបញ្ជាក់នៅចំណុចខូនេះជាការរំលឹកបងប្អូនជនរួមភាសានៅត្រង់ថាពេលដែលនិយាយអំពីសិទ្ធិអំណាចដែលតាក់ទិនទៅនឹងការអនុវត្តកិច្ចព្រមព្រៀងនេះដែលបានប្រគល់ឲ្យ SNC តាមកិច្ចព្រមព្រៀងសិទ្ធិអំណាចនឹងគឺមានពីរកន្លែងដែលបងប្អូនអាចអានលម្អិតបានចំណុចទី1គឺស្ថិតនៅក្នុងទំព័រ183ផ្នែកទី3ក្រមប្រឹក្សាជាតិជាន់ខ្ពស់ដែលមានពីមាត្រា3រហូតដល់មាត្រា7គឺជាគោលការណ៍ជាច្បាប់ដែល SNC ត្រូវតែធ្វើតាមឬក៏យកធ្វើជាគោលឬក៏ឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះបានប្រគល់អំណាចជូន SNC ចំណុចមួយទៀតនៅពេលដែលយើងនិយាយអំពីសិទ្ធិអំណាចរបស់ SNC តាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺមានរាប់ចាប់តាំងពីឧបសម្ព័ន្ធទី1ដល់ឧបសម្ព័ន្ធទី5ដែលឧបសម្ព័ន្ធទី1ភារកិច្ចរបស់អាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិនៅកម្ពុជាអ៊ុនតាក់ដែលមានទាំងអស់គឺ5ជំពូកឧបសម្ព័ន្ធទី2ដែលមានទាំងអស់12មាត្រានៅទំព័រ195ដល់ទំព័រ202
គឺការដកកងកម្លាំងការឈប់បាញ់គ្នានិងវិធានការពាក់ព័ន្ធមេត្រាសន្តិឧបសម្ព័ន្ធទី3និយាយអំពីការបោះឆ្នោតស្ថិតនៅក្នុងទំព័រ203ទាំងអស់គឺមាន9ចំណុចឧបសម្ព័ន្ធទី4មាន3ចំណុចធំធំគឺឧបសម្ព័ន្ធទី4ការធ្វើមាតុភូមិនិវត្តន៍នៃជនភៀសខ្លួននិងជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាទំព័រ204រហូតដល់ទំព័រ206និងឧបសម្ព័ន្ធទី5ទំព័រ207បណ្ដាគោលការណ៍សម្រាប់រដ្ឋធម្មនុញ្ញថ្មីមួយរបស់កម្ពុជាមានទាំងអស់6ចំណុចនេះនិយាយអំពីសិទ្ធិអំណាចរបស់ SNP ដែលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានប្រគល់ជូនបងប្អូនជនរួមភាសាបងដាក់សៀងពួកយើងបានចែករំលែកអំពីចំណែកដ៏សំខាន់ម្សិលមិញហើយថាតើសិទ្ធិអំណាចរបស់ SNC ទៅមើលនៅត្រង់ណាតើឥឡូវនេះសូមសុភាពួកយើងចង់ចែករំលែកកន្លឹះថាពេលដែលនិយាយអំពីសិទ្ធិអំណាច SNC ហ្នឹងជាគោលគោលតើ SNC មានអំណាចអីខ្លះនៅពេលដែលបងប្អូនមើលនៅក្នុងមេត្រាទី3ដល់ទី7រំខានសុភាអានម្ដងទៀតប៉ុន្តែពេលអានមេត្រា11សូមសង្ខេបបន្តិចឲ្យបងប្អូនយល់អំពីមេត្រានីមួយនីមួយហើយបន្តមកបងនឹងស្រាយជូនបងប្អូននៅអំណាចសំខាន់របស់ SNC មិនសូវមានបានពន្យល់ឲ្យថា SNC ទៅមើលអំណាចនៅកន្លែងណាហើយអំណាចលំអិត SNC នៅកន្លែងណាបានពន្យល់ឲ្យអំណាច SNC នៅទំព័រ183ដែលសុភានឹងអានពីមេត្រាទី3ដល់ទី7ហើយនឹងអំណាចលំអិតរបស់ SNC គឺនៅឧបសម្ព័ន្ធទី1ទី2ទី3ទី4ទី5នោះប៉ុន្តែខ្ញុំនឹងសង្ខេបជូនថាអំណាចទាំងអស់នោះមានអំណាចអីដែលសំខាន់ខ្លះដើម្បីបញ្ជាក់ថាហ្នឹងហើយហើយទៅជាសិទ្ធិអំណាចរបស់ SNC បងប្អូនដែលមិនដែលស្ដាប់ SNC សោះថ្ងៃហ្នឹងអាចច្បាស់ណាសូមអញ្ជើញសុភាដល់ពេលដែលយើងនិយាយអំពី SNC គឺស្ថិតនៅក្នុងអញ្ចឹងក៏បានដែរអញ្ចឹងនៅក្នុងSMC គឺនៅទំព័រ183នៅក្នុងផ្នែកទី3មេត្រាទី3ក្រមប្រឹក្សាជាតិជាន់ខ្ពស់ចាប់ពីពេលនេះទៅហៅថា SMC ជាអង្គការស្របច្បាប់និងជាប្រភពនៃអំណាចតែមួយគត់ដែលតំណាងតំកល់អធិបតេយ្យភាពឯករាជ្យនិងឯកភាពនៃកម្ពុជាក្នុងដំណាក់កាលអន្តរកាលនៅត្រង់មេត្រាទី3គឺជាការបញ្ជាក់អំពីអ្វីទៅ SNC SNC គឺជាស្ថាប័នស្របច្បាប់មានន័យថាពេលដែលគេចង់ធ្វើការងារជាមួយនឹងខ្មែរគឺធ្វើជាមួយនឹង SNC គឺក្រមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជាបើអន្តរជាតិណាមួយមកធ្វើការជាមួយនឹងភាគីខ្មែរណាមួយគឺមិនស្របច្បាប់ទេពីព្រោះ SNC ទើបជាស្ថាប័នដែលបានបង្កើតឡើងដោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយស្របច្បាប់ SNC គឺតំណាងឲ្យអធិបតេយ្យភាពឯករាជ្យនិងឯកភាពជាតិខ្មែរមានន័យថាពេលដែរនិយាយអំពីអធិបតេយ្យភាពរបស់ខ្មែរគឺលែងភាគីខ្មែរនីមួយនីមួយជាតំណាងឲ្យអធិបតេយ្យភាពរបស់ខ្លួនឬក៏តំណាងឲ្យការគ្រប់គ្រងតាមទឹកដីដែលខ្លួនបានគ្រប់គ្រងដូចមុន1991ហើយផ្ទុយទៅវិញគឺក្រមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជា
មាត្រាទី4គឺនិយាយអំពីបណ្ដាញសមាជិក SNC នឹងត្រូវសន្យាឲ្យមានការចាត់តាំងការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវរៀបចំឡើងនិងដឹកនាំដោយសហប្រជាជាតិធ្វើជាមូលដ្ឋានសម្រាប់រៀបចំរដ្ឋាភិបាលថ្មីនិងក្របច្បាប់មួយមាត្រាទី4និយាយអំពីការដែលភាគី SNC គឺត្រូវតែចូលរួមធ្វើបែបណានាំឲ្យមានការរៀបចំការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវខ្ញុំឧទាហរណ៍នៅក្នុងចំណុចដែល SNC សមាជិក SNC ទាំងអស់គឺត្រូវតែប្រគល់រដ្ឋបាលស៊ីវិលដែលខ្លួនបានកាន់កាប់ឲ្យទៅអន្តៈដើម្បីឲ្យអន្តៈជាអ្នកគ្រប់គ្រងនៅរដ្ឋបាលស៊ីវិលទាំងអស់នឹងទើបអាចឲ្យអន្តៈក្តោបក្តាប់ស្ថានភាពបានធ្វើឲ្យមានបរិយាកាសនយោបាយអភិក្រិតដូច្នេះ SNC ត្រូវតែធានាថាចូលរួមធ្វើឲ្យមានការបោះឆ្នោតសេរីនឹងត្រឹមត្រូវជាមួយនឹងការរួមបង្កើតឲ្យមានរដ្ឋាភិបាលថ្មីជារដ្ឋាភិបាលតាមបែបប្រជាធិបតេយ្យហើយត្រង់ចំណុចនេះបងប្អូនជួយអានលម្អិតថារបៀបនៃការបង្កើតរដ្ឋាភិបាលថ្មីស្របច្បាប់មួយនឹងការបោះឆ្នោតឲ្យសេរីនឹងត្រឹមត្រូវទៅបានអានឧបសម្ព័ន្ធទី3ព្រោះជាក្បួនដែរការបង្កើតគណៈបកនយោបាយតាមបែបប្រជាធិបតេយ្យអានឧបសម្ព័ន្ធទី4ដែលនិយាយអំពីការរៀបចំជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងកម្ពុជាដើម្បីមកធ្វើជាម្ចាស់នៃអំណាចមាត្រាទី5នៅក្នុងទូទាំងដំណាក់កាលអន្តរកាល SNC ជាតំណាងកម្ពុជានៅក្រៅប្រទេសហើយត្រូវកាន់កាប់អាសនៈកម្ពុជានៅឯអង្គការសហប្រជាជាតិនៅអង្គការជំនាញទាំងឡាយរបស់អង្គការសហប្រជាជាតិនិងនៅក្នុងស្ថាប័នអន្តរជាតិនិងនៅក្នុងបណ្ដាសន្និសីទអន្តរជាតិផ្សេងផ្សេងទៀតមាត្រាទី5នេះគឺខ្ញុំសូមបញ្ជាក់សង្ខេបថាជាការដែល SNC តំណាងអធិបតេយ្យភាពខ្មែរនៅក្រៅប្រទេសអញ្ចឹងការតំណាងអធិបតេយ្យភាពខ្មែរនៅក្រៅប្រទេសគឺ SNC ទទួលបានអាសនៈអង្គការសហប្រជាទទួលបានអាសនៈនៅអង្គការសហប្រជាជាតិអញ្ចឹងឲ្យតែរាល់ទំនាក់ទំនងក្រៅប្រទេសជាទំនាក់ទំនងអធិបតេយ្យភាពក្រៅប្រទេសគឺ SNC ជាអ្នកតំណាងឯការធ្វើកិច្ចការងារនៅក្នុងប្រទេសគឺអន្តៈនៅពេលនោះគឺជាអ្នករៀបចំដឹកនាំឯមាត្រាទី6គឺនិយាយអំពីការប្រគល់នៅរដ្ឋបាលស៊ីវិលជូនទៅដល់អន្តៈដើម្បីឲ្យអន្តៈជាអ្នកគ្រប់គ្រងដើម្បីធានាបរិយាកាសនយោបាយអភិក្រិតមួយហើយរដ្ឋបាលស៊ីវិលពួកខ្ញុំបានធ្លាប់បកស្រាយប្រមាណ2អាទិត្យមុនគឺសំខាន់ណាស់ពពុះជាក្បាលម៉ាស៊ីននៃការដឹកនាំដែលភាគីខ្មែរមុន1991ធ្លាប់មានកាត់ផ្ដាច់រដ្ឋបាលស៊ីវិលបានជំនួយយោធារបស់បរទេសក៏អាចកាត់ផ្ដាច់បានដូចគ្នាអញ្ចឹងនេះជាការសង្ខេបមាត្រាទី6ឯមាត្រាទី7គឺជាការបញ្ជាក់ពីរបៀបនៃការធ្វើការងារឬយើងហៅថានីតិក្រមរួមរវាង SNC ជាមួយនឹងអង្គការសហប្រជាជាតិគឺជាមួយនឹងអន្តៈដែលត្រូវធ្វើការងារជាមួយគ្នានៅទូទាំងដំណាក់កាលអន្តរកាលដែលរចនាសម្ព័ន្ធនឹងរបៀបនៃការធ្វើកិច្ចការងារនេះគឺអាននៅក្នុងឧបសម្ព័ន្ធទី1ជារបៀបដែលពួកគេត្រូវធ្វើកិច្ចការងារនេះនៅក្នុងឧបសម្ព័ន្ធទី1ហ្នឹងគឺបងប្អូនអានជំពូកនីតិក្រមរួម
ចំពុះខរហូតទៅដល់ចំពុះងគឺនោះហើយដែល SNC ហើយនឹងអូនតាក់ត្រូវធ្វើកិច្ចការងារជាមួយគ្នានេះជាការសង្ខេបពីមាត្រាទី3ដល់មាត្រាទី7នៃទំព័រ183អំពីក្រមប្រឹក្សាជាតិជាន់ខ្ពស់ SNC មកវងយ៉ាត់សំអុលវងពូទីណាឯកាឥឡូវនេះនៅក្នុងចំណុចខជំពូកកនីតិក្រមរួមនៅក្នុងឧបសម្ព័ន្ធទី1ក្នុងឧបសម្ព័ន្ធទី1នឹងមានទាំងអស់5ជំពូកលពូសខនជំពូកកនីតិក្រមរួមជំពូកខរដ្ឋបាលស៊ីវិលជំពូកគគឺខាងយោធាជំពូកខខាងការបោះឆ្នោតជំពូកងខាងសិទ្ធិមនុស្សឥឡូវនេះពួកខ្ញុំគឺកំពុងស្រាយចំពោះកនៅឡើយទេបងកាន់កានសេរីរិទ្ធហើយចំពោះកនេះគឺស្រាយនេះគឺស្រាយរហូតដល់ជិតមួយខែទៅហើយនៅក្នុងការចែករំលែកនេះបងប្អូនមួយមួយឥឡូវនេះចូលដល់នៅក្នុងចំពោះកនីតិក្រមរួមនេះវាមាន3កំណត់ធំចំណុចទី1គឺនិយាយអំពីការព្រមព្រៀងទេនៅរដ្ឋបាលស៊ីវិលរបស់ភាគីខ្មែរទាំងអស់ឲ្យមកអង្គការសហប្រជាជាតិមានន័យថារំលាយរបបរលោកហ៊ុនសែនចោលគឺរបប7មករាត្រូវរំលាយចោលរំលាយរបបកម្ពុជាប្រជាធិបតេយ្យលោកប៉ុលពតចោលរំលាយចលនារបស់លោកតាសឺនសានរំលាយចលនារបស់ព្រះអង្គសែននោះហើយបើរំលាយអចលនាធំទាំងអស់ហ្នឹងអចលនាតូចៗត្រូវតែរំលាយចោលទាំងអស់ដូចជាម៉ូលីណាកាគឺរណបទៅក្រុមលោកហ៊ុនសែនជាស៊ីមេនវិនសាធារណរដ្ឋប្រជាមានិតកម្ពុជានិងព្រះអង្គសែននោះណាហើយនឹងចលនាដតីបះបោដែលនៅក្រោមការគ្រប់គ្រងរបស់លោកពលពតអ៊ីងស៊ីគឺសំផនក៏ត្រូវរំលាយចោលដូចគ្នាចលនានានារបស់លោកតាសឺនសាននៅក្រៅប្រទេសក៏ត្រូវរំលាយចោលដូចគ្នាណាណាហើយដើម្បីឲ្យវារលាយវាត្រូវតែផ្ទេររដ្ឋបាលស៊ីវិលមកឲ្យអង្គការសហប្រជាជាតិអានឹងចំណុចទី1ពួកខ្ញុំពន្យល់ប្រហែលជាខ្ទង់រហូតទៅដល់7ថ្ងៃហើយណោះ7ទៅ10ថ្ងៃបងប្អូន2ពួកខ្ញុំកំពុងបញ្យល់ឥឡូវនេះគឺចំណុចទី2ធំគឺនិយាយអំពីយន្តការនៃការដោះស្រាយនេះនៅខ្ចីដែរនេះហ្នឹងហ្នឹងបងប្អូននៅពេលដែលនិយាយអំពីចំណុចទី2នេះគឺនិយាយអំពីយន្តការនៃការដោះស្រាយបញ្ហាដោះស្រាយវិវាទដោះស្រាយទំនាស់ដែលបានដែលនឹងកើតឡើងបាទតើកើតឡើងតែគេស្មានហើយតើនឹងកើតឡើងនឹងកើតឡើងរវាងក្រមប្រឹក្សាជាតិចង់ខ្ពស់នៃកម្ពុជាហៅកាត់ SNC ជាមួយអង្គការសហប្រជាជាតិឬក៏ទំនាស់នៅក្នុងចំណោមក្រមប្រឹក្សាជាតិចង់ខ្ពស់និងក្នុងចំណោមអង្គការសហប្រជាជាតិដែលមកអនុវត្តនៅដំណាក់កាលអន្តរកាលអ្នកមីងកំលៀងលីហើយនៅចំណុចទី2នេះពួកខ្ញុំបានបកស្រាយដល់ខោហើយកខគខកបើភាគីខ្មែរទាំង4មានកងសង្ស៊ីសខបើភាគីខ្មែរទាំង4អត់មានកងសង្ស៊ីសទាំងពីរនេះមានកងសង្ស៊ីសក៏ត្រូវតែស្របតាមកិច្ចព្រមព្រៀងប៉ារីសគ្មានកងសង្ស៊ីសក៏ត្រូវតែស្របតាមកិច្ចព្រមព្រៀងប៉ានេះគបើព្រះអង្គសេអនុជាប្រធាន SNC អស់លទ្ធភាពនៅក្នុងការធ្វើឲ្យមានកងសង្ស៊ីសឬក៏ក្នុងការធ្វើឲ្យគ្មានកងសង្ស៊ីសនោះ
ឺព្រះអង្គត្រូវផ្ទេរនៅអំណាចរបស់ព្រះអង្គការសម្រេចចិត្តនោះមកឲ្យអង្គការសហប្រជាជាតិឥឡូវខមិនមែនផ្ទេរទេក្នុងចំណុចខនេះគឺនិយាយអំពីសិទ្ធិអំណាចទាំងអស់របស់ព្រះអង្គសេនុដែលត្រូវបានប្រគល់ឲ្យដោយកិច្ចព្រមព្រៀងប៉ារីសនេះបើកាលណាព្រះអង្គអស់លទ្ធភាពហើយសិទ្ធិអំណាចទាំងអស់មិនមែនតែផ្ទេរការសម្រេចចិត្តទេអាគោនោះគឺតែផ្ទេរតែការសម្រេចចិត្តទេតែខនេះគឺផ្ទេរនៅកតាបកិច្ចទាំងអស់របស់ព្រះអង្គឲ្យមកអង្គការសហប្រជាជាតិឃើញទេអញ្ចឹងមិនមែនព្រះអង្គជាអ្នកសម្រេចចិត្តបង្កើតរដ្ឋាភិបាលក្បាល2ព្រះអង្គមិនមែនជាអ្នកសម្រេចចិត្តនៅក្នុងការដោះស្រាយដោយឲ្យក្រុមពលពតអៀងស៊ីគីសុផុននៅខាងកៅឆាកទេគឺព្រះអង្គត្រូវផ្ទេរការសម្រេចចិត្តនោះឲ្យទៅអង្គការសហជាតិព្រះអង្គត្រូវផ្ទេរសិទ្ធិអំណាចទាំងអស់នោះទៅឲ្យអង្គការសហប្រជាជាតិឃើញកន្លែងខុសគ្នារវាងគោខោហើយគោគឺការសម្រេចចិត្តខោគឺត្រូវតែផ្ដល់សិទ្ធិអំណាចទាំងអស់ដែលបានប្រគល់ឲ្យដោយអង្គការដោយកិច្ចព្រមព្រៀងប៉ារីសឲ្យទៅអង្គការសហប្រជាជាតិឥឡូវនេះកំពុងតែពន្យល់ថាតើសិទ្ធិអំណាចរបស់ក្រុមប្រឹក្សាជាតិជាន់ខ្ពស់មានអ្វីខ្លះដែលសូភាបានបង្ហាញថាដើម្បីរកសិទ្ធិអំណាចរបស់ SNC បានបងប្អូនទៅមើលឯកសារណាខ្លះទី1គឺបងប្អូនមើលនៅទំព័រ183នៅក្នុងផ្នែកទី3ដែលនៅក្នុងផ្នែកទី3នេះគឺមានពីមាត្រាទី3ដល់មាត្រាទី7ចំណុចទី2គឺបងប្អូនធ្វើអាននៅឧបសម្ព័ន្ធទី1រហូតដល់ឧបសម្ព័ន្ធទី5សូមបញ្ជាក់បន្តិចនៅត្រង់ទំព័រ183ផ្នែកទី3ដែលមានពីមាត្រា3ដល់មាត្រា7គឺជាគោលការណ៍ដែល SNC ត្រូវធ្វើឯឧបសម្ព័ន្ធទី1ដល់ឧបសម្ព័ន្ធទី5ដែលមានពីទំព័រ190ដល់ទំព័រ207ជាសកម្មភាពដែល SNC ត្រូវធ្វើឥឡូវខ្ញុំគរន់តែចង់សង្ខេបជូនបងប្អូនជាគន្លឹះទេតែបងប្អូនចង់លម្អិតគឺសុំទៅមើលនៅក្នុងទំព័រ183 5មាត្រាអំពីអំណាច SNC អំពីសិទ្ធិអំណាច SNC ហើយបងប្អូនចង់មើលលម្អិតអំពីសកម្មភាពតើសិទ្ធិអំណាច SNC មានអ្វីខ្លះសុំមកមើលចម្ពោះកសំទោសមកមើលឧបសម្ព័ន្ធទី1ឧបសម្ព័ន្ធទី2ឧបសម្ព័ន្ធទី3និងឧបសម្ព័ន្ធទី4ពីទំព័រ190រហូតដល់207ហើយពួកយើងកំពុងតែស្រាយហ្នឹងក៏ជាអំណាចរបស់ SNC ដែរយើងកំពុងនិយាយនេះនៅក្នុងចម្ពោះកនីតិក្រមរួមនេះអំណាចហ្នឹងឃើញអំណាចនោះអំណាចមានកងសង្ស៊ីគ្មានកងសង្ស៊ីនៅតែខ្ញុំសូមសង្ខេបឲ្យបងប្អូនចាប់គន្លឹះ5យ៉ាងអំណាចរបស់ SNC តើមានអំណាចអ្វីខ្លះអាចកត់បានល្អណាបងប្អូនព្រោះតែខ្ញុំនិយាយលើកនេះ5ថ្ងៃក្រោយខ្ញុំនិយាយ10ថ្ងៃក្រោយខ្ញុំនិយាយ30ក៏បានព្រោះវាអាស្រ័យទៅលើថាតើខ្ញុំកំពុងស្រាយរឿងអីទេណាអាស្រ័យលើខ្ញុំកំពុងស្រាយរឿងអីឥឡូវខ្ញុំនិយាយអំពីអំណាចរបស់ក្រុមប្រឹក្សាជាតិចំពោះវាជាប់ពាក់ព័ន្ធនឹងត្រូវតែប្រោសផ្ទេរសិទ្ធិអំណាចហ្នឹងមកឲ្យអង្គការសហប្រជាជាតិអំណាចធំជាងគេទី1ដែលត្រូវផ្ទេរមកឲ្យអង្គការសហប្រជាជាតិអំណាចគឺសិទ្ធិអំណាចបងប្អូនគឺសិទ្ធិអំណាចនៃការរំសាយកងទ័ពភៀកគីខ្មែរទាំងអស់
របស់ SNC ត្រូវតែផ្ទេរត្រូវតែប្រគល់មកឲ្យអង្គការសហប្រជាជាតិការរំសាយភាគីការរំសាយចលនានយោបាយនានារបស់ភាគីខ្មែរទាំងអស់នៅក្នុងឯកសារនេះគឺ SNC ជាអ្នករៀបចំដើម្បីរំសាយឲ្យមានកងសង្ស៊ីឬក៏គ្មានកងសង្ស៊ីក៏ដោយប៉ុន្តែអំណាច SNC គឺចូលរួមរៀបចំផែនការក្នុងការរំសាយអង្គការសហជីពមករំសាយនោះគឺជាអំណាចរបស់អង្គការសហជីពតាមខ្ញុំនិយាយក្រោយឥឡូវនិយាយរឿងអំណាចរបស់ SNC គឺពួកគាត់ភាគី SNC នេះគឺត្រូវតែរៀបចំផែនការតើភាគីខ្មែរទាំងអស់ត្រូវរំសាយយ៉ាងម៉េចតែបើខ្លួនគ្មានសមត្ថភាពរៀបចំទេគឺត្រូវតែផ្ទេរសិទ្ធិអំណាចនោះមកឲ្យអង្គការសហប្រជាជាតិជាអ្នករៀបចំខ្ញុំឧទាហរណ៍ជូនមួយដើម្បីជាកន្លឹះឲ្យបងប្អូនពិចារណាភាគីខ្មែរទាំង4ព្រមព្រៀងក្នុងកិច្ចព្រមព្រៀងប៉ារីសថារំសាយកងទ័ពរៀងរៀងខ្លួនយ៉ាងហោចណាស់ 70% មុននឹងមានការរៀបចំឲ្យរៀបចំជនភៀសខ្លួនជនផ្លាស់ប្ដូរទីកន្លែងក្នុងទ្រង់ទ្រាយធំហើយមុននឹងរៀបចំការបោះឆ្នោតកើតឡើងតែភាគីខ្មែរទាំង4នោះបែរទៅជាអត់ធ្វើឬក៏ធ្វើសើសើអត់ទម្លាក់អាវុធចុះទេក្រុមពលពតអ៊ីងរីសំផនអត់ទម្លាក់អាវុធចុះមិនត្រឹមតែមិនរំសាយទេធ្វើសង្គ្រាមទៀតក្រុមលោកហ៊ុនសែនជាស៊ីមេសម្រិនអត់មិនត្រឹមតែមិនទម្លាក់អាវុធចុះទេពេលដែលការបោះឆ្នោតរៀបចំខ្លួនបែរទៅជាទៅបង្កើតអបគមខាងកើតទន្លេមេគង្គមិនព្រមទទួលយកលក្ខផលបោះឆ្នោតដែលអូនតាក់រៀបចំដូច្នេះគន្លឹះទី1អ្វីដែលជាសិទ្ធិអំណាចរបស់ SNC គឺការរៀបចំការរំសាយកងទ័ពរបស់ខ្លួនគឺត្រូវបើគ្មានសមត្ថភាពរបស់ស្រ័យទេដល់ SNC ទេ SNC ត្រូវប្រគល់នៅសិទ្ធិអំណាចនេះមកឲ្យអង្គការសហប្រជាជាតិ2អបងអូចាំងមើលនៅក្នុងអបសម្ព័ន្ធទី2ទំព័រ195ដល់202ណាមើលបាន2អំសិទ្ធិអំណាចទី2គឺសិទ្ធិអំណាច SNC ដែលត្រូវធានាថាដកកងទ័ពនិងបញ្ឈប់រាល់ជំនួយយោធាលែងទទួលជំនួយយោធាពីបរទេសគ្រប់ប្រភេទទាំងអស់ដកកងទ័ពបរទេសទាំងអស់ដកកងទ័ពបរទេសទាំងអស់ហើយនឹងបញ្ឈប់ជំនួយយោធាសេដ្ឋកិច្ចហិរញ្ញវត្ថុពីបរទេសទាំងអស់ហើយលែងទទួលជំនួយយោធាពីបរទេសគ្រប់ប្រភេទទាំងអស់នេះគឺជាសិទ្ធិអំណាចដែលខ្លួនត្រូវតែធ្វើសិទ្ធិអំណាចនរណាគេដែលអាចដឹងថាកងទ័ពយួនចូលមកប្រមាណភាគីណាដែលដឹងច្បាស់ជាងគេគឺភាគីលោកហ៊ុនសែនជាស៊ីមហេតសម្រិនប៉ែនសវណ្ណភាគីណាដែលដឹងថាតើទទួលជំនួយយោធាសេដ្ឋកិច្ចហិរញ្ញវត្ថុពីអាមេរិកពីបារាំងពីចិនពីអាស៊ានច្រើនជាងគេគឺកម្ពុជាប្រជាធិបតេយ្យដឹកនាំដោយលោកប៉ុលពតអ៊ីងសីជាសំផនប៉ុន្តែពេលដែលយួនផ្ដល់ជំនួយកងទ័ពមកដល់លោកហ៊ុនសែនជាស៊ីមេនសម្រិនអ្នកណាអ្នកប្រយុទ្ធជាមួយយួនគឺត្រីភាគីចឹងត្រីភាគីត្រូវតែដឹងច្បាស់ថាយួននៅតំបន់ណាខ្លះកំពុងតែពួនសំងំលាក់អាវុធនៅកន្លែងណាខ្លះព្រោះពេលគេធ្វើសង្គ្រាមគូបដិបក្សតែងតែមានចារកិច្ចដើម្បីទៅស៊ើបមើលថាតើយួនមានកងទ័ពប្រមាណលាក់អាវុធនៅទីណាខ្លះអញ្ចឹងភាគីត្រីភាគីដឹង
ឯភាគីសាធារណរដ្ឋប្រជាមានកម្ពុជាលោកហ៊ុនតាន់ជាទីមេត្រីក៏ដឹងច្បាស់ដែរធ្វើសង្គ្រាមជាមួយក្រុមលោកពលពតយើងទីទីផងត្រូវដឹងចង្រុកគេនៅកន្លែងណាត្រូវដឹងកងទ័ពគេមានប្រមាណត្រូវដឹងគេលាក់អាវុធនៅកន្លែងណាហូកំទេចគេទោះបីជាមិនដឹងច្បាស់ទាំងអស់ប៉ុន្តែធម្មតាត្រូវមានចារកិច្ចទៅស៊ើបមើលថាតើក្រុមលោកពលពតលាក់អាវុធនៅណាខ្លះលាក់កងទ័ពនៅណាខ្លះដូច្នេះការទទួលជំនួយយោធាពីបរទេសនេះបើកាលណាភាគីខ្មែរទាំងអស់មិនត្រូវគ្នាគ្មានកងសង្ស៊ីទេគ្មានប្រព្រឹត្តគ្នាទេនោះការដកកងទ័ពបរទេសគឺចាត់ទុកថាអត់បានការអញ្ចឹងបើប្រអងសែននោះបើ SMC គ្មានសមត្ថភាពនៅក្នុងការដោះស្រាយវិបត្តិនេះទេនេះគ្រាន់ជាឧទាហរណ៍ទេក្នុងការដកកងទ័ពបរទេសទេគឺត្រូវតែប្រគល់ទៅឲ្យអង្គការសហប្រជាជាតិជាអ្នកធ្វើរឿងហ្នឹងវិញក្នុងកិច្ចព្រមព្រៀងប៉ារីសគឺអង្គការសហជីពគឺជាអ្នកចាំតែដកកងទ័ពនិងចាំតែរំសាយកងទ័ពទេគឺគេរងចាំគេឲ្យខ្មែរជាអ្នករៀបចំប្រៀបធៀបខ្មែរជាអ្នកជំងឺគ្រូពេទ្យគេចាំមកព្យាបាលទេអញ្ចឹងអ្នកជំងឺត្រូវតែអនុញ្ញាតឲ្យគ្រូពេទ្យពិនិត្យបើគ្រូពេទ្យអត់ពិនិត្យមិនដឹងឈឺស្អីខ្លួនឯងថាឈឺឈឺថ្មីតែពេទ្យសុំពិនិត្យអត់ឲ្យពិនិត្យថ្មីឲ្យពិនិត្យកញ្ចក់ដៃកញ្ចក់ជើងមិនដឹងវាមិននឹងព្យាបាលថ្មីជា3សិទ្ធិអំណាចរបស់ SNC មួយទៀតដែលសំខាន់ណាស់គឺការដែលរៀបចំរំសាយរដ្ឋបាលស៊ីវិលរបស់ខ្លួនហើយគឺត្រូវបង្កើតគណៈបកនយោបាយដែលស្របតាមកិច្ចព្រមព្រៀងប៉ារីសខ្លួនត្រូវតែរំសាយគណៈបកនយោបាយដែលយួនដែលចិនដែលអាមេរិកបារាំងទៀមដែលបរទេសរៀបចំមុន91ចលនានឹងគណៈបកនយោបាយដែលរៀបចំមុន91ត្រូវរំសាយចោលទាំងអស់ហើយការបង្កើតគណៈបកនយោបាយថ្មីនោះត្រូវតែស្របតាមគោលការណ៍កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសិទ្ធិអំណាចនេះគឺនៅនឹង SNC តាមបេត្រួតពិនិត្យមើលព្រោះ SNC គាត់ជាអ្នកជំងឺគាត់ដឹងច្បាស់ណាស់ថាតើគណៈបកណាចលនាណាដែលយួនបង្កើតចលនាណាគណៈបកនយោបាយណាដែលចិនអាមេរិកបារាំងសៀមបរទេសបង្កើតចលនាគណៈបកនយោបាយណាដែលមាននៅលើការនយោបាយបរទេសដែលបំផ្លាញជាតិខ្មែរហើយនឹងចលនាគណៈបកនយោបាយណាដែលជាពួកចលនាកុម្មុយនីស្តដែលការសាករិភូមិចាំពេលជាមួយគ្នាគណៈបកនយោបាយដែលបង្កើតត្រូវតែយោងតាមឧបសម្ព័ន្ធទី3ទាំង9ចំណុចដើម្បីធានាថាពលរដ្ឋខ្មែរបោះឆ្នោតរើសបកណាបកណាជាប់ក៏ដោយក៏បកនោះគឺជាបកដែលបំរើជាតិខ្មែរបកនោះនឹងបំរើប្រជាពលរដ្ឋខ្មែរក្នុងឯកសារគេពុំមានប៉ារីផ្ដល់អំណាចឲ្យ SNC ជាអ្នករៀបចំក្នុងការបង្កើតគណៈបកនយោបាយព្រោះ SNC ដូចជាយន្តការមួយដែលដឹងច្បាស់ណាស់នរណាចង់លាក់ SNC លាក់មិនគិតមិនចិត្តព្រោះ SNC ស្គាល់ក៏យ៉ាវពួកនឹងទាំងអស់ហ្នឹងព្រោះសមាជិក SNC នរណាគេសូមវាតើសមាជិក SNC មានភាគីណាខ្លះដែលសំខាន់សំខាន់គឺមានភាគីខ្មែរទាំង4ដែលជាភាគីសំខាន់សំខាន់ភាគីសាធារណរដ្ឋប្រជាមានិតកម្ពុជាលោកហ៊ុនសែនជាស៊ីមហេងសវិនដឹងច្បាស់ចែកយ៉ាវរបស់ត្រីភាគីឯក្រុមកម្ពុជាប្រជាតៃលោកពលពតអេងស៊ីហ៊ីសផនដឹងកយ៉ាវរបស់ភាគីដតៃទៀតច្បាស់ចែកក្រុមប្រអងតែនោះរណសេហ្វុនស្វិចក្រុមរណសេជាតិរំដោះប្រជាពលរដ្ឋខ្មែរតាមសន្តានដូច្នេះពួកគាត់ដឹងកយ៉ាវរណាទាំងអស់អញ្ចឹងបើដឹងកាយនឹងហើយទៅអ្នកដែលបង្កើតគណៈបកនយោបាយនៅណាក៏មិនអាចរួចចេញពីភ្នែកត្រជារបស់ភាគី SNC ដែរតែបើ SNC អត់ធ្វើអត់ប្រើអំណាចហ្នឹងទេអាណាចង់ទុកគណៈបកនយោបាយដែលបង្កើតដោយយួនឆ្នាំ50បង្កើតដោយយួនឆ្នាំ30ចិនអាមេរិកបារាំងសៀមលូកដៃបង្កើតគណៈបកនយោបាយពីទសវត្ស60រហូតដល់90ទុកទៅ
ធ្វើបែបហ្នឹងគឺបានន័យថា SMC បោះបង់អំណាចខ្លួនចោលអញ្ចឹងស្រុកអំណាចនេះគឺត្រូវប្រគល់ទៅឲ្យអង្គការសហប្រជាជាតិជាអ្នកធ្វើវិញឃើញទេបងប្អូនអំណាចទី4របស់ SMC គឺជាអំណាចដែលត្រូវតែធ្វើឲ្យប្រជាពលរដ្ឋខ្មែរខ្លាចជាម្ចាស់ជួគវាសានយោបាយជាតិតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវ SMC ត្រូវតែសម្រួលដល់ប្រជាពលរដ្ឋខ្មែរឲ្យបានបោះឆ្នោតព្រោះក្រុមលោកហ៊ុនសែនក៏ដឹកនាំពលរដ្ឋមួយក្រុមក្រុមត្រីភាគីជាពិសេសក្រុមលោកពលពតអៀងទីគេសម្ផនកម្ពុជាប្រជាតៃដឹកនាំពលរដ្ឋមួយក្រុមក្រុមរណសិរ័យលោកតាសឿនតាដឹកនាំពលរដ្ឋមួយក្រុមក្រុមព្រះអង្គសេនុដឹកនាំពលរដ្ឋមួយក្រុមអញ្ចឹងមួយមួយមានពលរដ្ឋដឹកនាំដោយរៀងខ្លួនប៉ុន្តែទាំង4ភាគីនេះបង្កើត SNC បានប្រងព្រៀងគ្នាហើយថាខ្លួនត្រូវតែផ្ដល់អំណាចឲ្យពលរដ្ឋអញ្ចឹងសិទ្ធិអំណាចរបស់ SNC គឺត្រូវតែបង្រៀនពលរដ្ឋឲ្យចេះប្រើសិទ្ធិអំណាចរបស់ខ្លួនដើម្បីបោះឆ្នោតជ្រើសរើសមេដឹកនាំនយោបាយរបស់ខ្លួនមិនមែនបង្រៀនពលរដ្ឋឲ្យមកបោះឆ្នោតឲ្យគណៈបករបស់ខ្លួនដែលជាគណៈបកកម្ពុជាប្រជាធិបតេយ្យដែលជាគណៈបកសាធារណរដ្ឋប្រជាមានិតកម្ពុជាលោកហ៊ុនសែនមិនមែនជាគណៈបកដែលបរទេសរៀបចំមែនទេគឺ SNC គឺជាអាជ្ញាធរមានសមត្ថកិច្ចក្នុងដែលសភាបានបញ្យលនៅក្នុងមាត្រាទី3 SNC តំណាងអធិបតេយ្យរបស់ខ្មែរអញ្ចឹង SNC អត់មានតំណាងបកណាទេ SNC អត់តំណាងរបបណាទេ SNC អត់តំណាងឲ្យនិន្នាការនយោបាយយួនចិនអាមេរិកបារាំងសៀមអត់តំណាងឲ្យនយោបាយបរទេសណាទេគឺជាស្ថាប័នដែលសម្របសម្រួលយើងប្រៀបធៀបឥឡូវដូចកោជោបអញ្ចឹងណាសភាអត់មានត្រូវលំអៀងទៅបាក់ណាអត់ទេអត់ទេពួកពេលដែលរៀបចំការបោះឆ្នោតកោជោបគឺជារបស់ជាតិ SMC នៅក្នុងកំឡុងអំណាចមួយនេះអំណាចទី4នេះគឺអំណាចដោយកោជោបអញ្ចឹងគឺខ្លួនត្រូវតែរៀបចំឲ្យប្រជាពលរដ្ឋមានសិទ្ធិមានសេរីភាពមានចំណេះដឹងខាងជ្រើសរើសមេដឹកនាំដែលជាអនាគតមេដឹកនាំនយោបាយជាតិរបស់ខ្លួននេះអំណាចទី4ហើយបើខ្លួនមិនអាចធ្វើបានទេ SMC ត្រូវតែប្រគល់នៅសិទ្ធិអំណាចនេះឲ្យទៅអង្គការសហប្រជាជាតិសិទ្ធិអំណាចទី4ចូលដល់សិទ្ធិអំណាចទី5ចុងក្រោយមានចៅទៀតបណ្ដែតទុកប៉ុណ្្នេះសិនព្រះអង្គព្រះភិក្ខុប្រសិហាអំណាចសិទ្ធិអំណាចរបស់ SNC ដើម្បីរៀបចំដំណាក់កាលអន្តរកាល SNC ត្រូវតែចូលរួមបង្កើតនៅរដ្ឋធម្មនុញ្ញនិងរដ្ឋាភិបាលកម្ពុជាថ្មីមួយហើយ SNC ត្រូវផ្ទេនៅកតបកិច្ចរបស់ខ្លួនឲ្យទៅរដ្ឋាភិបាលថ្មីផ្ទេណាអ្វីដែលសុភីបានសង្ខេបមេត្រាទី3ដល់ទី7របីហ្នឹងអធិបតេយ្យពីមុននៅជាមួយ SNC គឺអាសនៈអង្គការសហប្រជាជាតិនៅកម្ពុជាគឺនឹង SNC អញ្ចឹង SNC ត្រូវតែផ្ទេអាសនៈឲ្យទៅអង្គការសហប្រជាជាតិឲ្យទៅរដ្ឋាភិបាលកម្ពុជាថ្មីតែ SNC ត្រូវតែធានាថារដ្ឋធម្មនុញ្ញគឺត្រូវតែស្របតាមកិច្ចព្រមព្រៀងប៉ារីនេះគឺជាសិទ្ធិអំណាចពិសេសណាបើ SNC មិនធ្វើទេយើងអត់មានរដ្ឋាភិបាលខ្មែរទេមានតែរដ្ឋាភិបាលអាយ៉ងបរទេសដដែលខ្មែរត្រូវតែរលាយខ្មែរត្រូវតែបែកបាក់ខ្មែរត្រូវតែឈឺគ្នាពី93រហូតដល់2023ហើយនឹងបន្តឈឺគ្នារហូតដល់ទឹកដីខ្មែរត្រូវបាត់បង់ទាំងអស់ភ្នំជាខ្មែរតែបរទេសជាអ្នកធ្វើអាជីវកម្មទន្លេបឹងបួរសមុទ្រភូក៏ទ្រាប់ធម្មជាតិក្រោមដីលើដីលើអាកាសគឺបរទេសនឹងខ្លាយជាម្ចាស់វាឈ្មោះខ្មែរតែបរទេសជាម្ចាស់អាជីវកម្មប្រាសាទខ្មែរប៉ុន្តែបរទេសធ្វើជាម្ចាស់អាជីវកម្មភូក៏ធ្លាប់បាបធរវត្តអារាមសារៀនខ្មែរគេចង់គាស់គេចង់កាយគេចង់កំទេចគេចង់រុញគឺតាមអំពើចិត្តគេហើយបងប្អូនជំនួសភាសាក្នុងឯកសារកិច្ចព្រមព្រៀងប៉ារីសនេះ
បានសរសេរថាអំណាចរបស់ SNC គឺត្រូវតែចូលរួមបង្កើតនៅសភាធម្មនុញ្ញអំណាច SNC ត្រូវតែចូលរួមធានាថារដ្ឋធម្មនុញ្ញគឺយោងតាមកិច្ចព្រមព្រៀងប៉ារីឧបសម្ព័ន្ធទី5និងមាត្រាទី1នៃកិច្ចព្រមព្រៀងចក្រភពអធិបតេយ្យ SNC ត្រូវតែធានាថាផ្ទៃរដ្ឋបាលដែលខ្លួនកំពុងដឹកនាំពេលដែលការរដ្ឋាភិបាលថ្មីគឺត្រូវផ្ទៃទៅឲ្យរដ្ឋាភិបាលថ្មីមួយនោះនេះហើយសិទ្ធិអំណាចតែបើ SNC គ្មានសមត្ថភាពទេគឺអង្គការសហប្រជាជាតិជាអ្នកធ្វើមិនមែន SNC អ្នកធ្វើមិនមែនប្រអងសេនុជាអ្នកធ្វើទេបានន័យថាមួយគឺតំណាង SNC អ្នកធ្វើមួយទៀតមែនទេគឺយករឿងផ្ទាល់ខ្លួនទៅធ្វើវិញប្រអងសេនុហៅលោកហ៊ុនសែននិងប្រអងរ៉ានរិទ្ធទៅចរចាគ្នានៅពេលកាំងបង្កើតរដ្ឋាភិបាលក្បាល2អានឹងគឺប្រអងអត់ធ្វើតាមកិច្ចព្រមព្រៀងប៉ារីទេកិច្ចព្រមព្រៀងប៉ារីប្រអងគ្មានសិទ្ធិផ្ទាល់ខ្លួនទេកិច្ចព្រមព្រៀងប៉ារីគ្មានភាគីខ្មែរណាមួយគ្មានភាគីបរទេសណាមួយដែលជាហត្ថលេខីហើយនឹងអង្គការសហប្រជាជាតិគ្មានសិទ្ធិផ្ទាល់ខ្លួនទេកិច្ចព្រមព្រៀងប៉ារីគឺមានតែសិទ្ធិរួមសិទ្ធិរួមគឺសិទ្ធិស្របតាមកិច្ចព្រមព្រៀងប៉ារីអត់មានសិទ្ធិផ្ទាល់ខ្លួនយ៉ាស៊ូស៊ីអាកាស៊ីចង់ដោះស្រាយអីតាមអារម្មណ៍ផ្ទាល់ខ្លួនអត់មានទេយ៉ាស៊ូស៊ីអាកាស៊ីដោះស្រាយបញ្ហាស្របតាមកិច្ចព្រមព្រៀងប៉ារីប្រអងចានុអត់មានដោះស្រាយតាមប្រអងជាបៃតារបស់ប្រអងរ៉ានរិទ្ធមែនទេប្រអងត្រូវដោះស្រាយក្នុងនាមជាប្រធាន SNC ហើយស្របតាមកិច្ចព្រមព្រៀងប៉ារីខ្ញុំស្លេះបើប៉ុណ្្នឹងចាស់បងប្អូនល្មមហើយ5ដល់10នាទីដែរចង់5កន្លឹះនេះជាអំណាចដែល SNC ត្រូវប្រគល់ទៅឲ្យអង្គការសហប្រជាជាតិស្របតាមកិច្ចព្រមព្រៀងប៉ារីតែបើនិយាយពីអំណាចដតីទៀតរបស់ SNC ពេលក្រោយស្ថានភាពផ្សេងខ្ញុំនឹងបញ្យល់ផ្សេងទៀតព្រោះឥឡូវនេះគឺនិយាយពីអំណាចទាំងឡាយដែលសរសេរនៅក្នុងចម្ពោះគោថាតើអំណាចទាំងឡាយនោះគឺអំណាចអ្វីខ្លះដែលត្រូវផ្ទេរឬក៏ត្រូវប្រគល់ឲ្យទៅអង្គការសហប្រជាជាតិបើប្រធាន SNC អស់លទ្ធភាពក្នុងការធ្វើហើយសូមអញ្ជើញសភាបញ្ចប់ចាស់បងប្អូនជំនួមភាសាពួកយើងនឹងបន្តស្អែកទៀតនៅការចែកចំណេញដោយបងប្អូនចង់ចូលរួមនៅក្នុងការបានឯកសារនេះយកទៅឆ្លងយល់អាចដាក់លេខទូរស័ព្ទនិងអាស័យដ្ឋានទំនាក់ទំនងឬបងប្អូនអាចទំនាក់ទំនងមកពួកខ្ញុំបានដែលលេខទូរស័ព្ទដែលមាន4ខ្សែដែលបងប្អូនអាចទាក់ទងមកបានទី1គឺបងប្អូនអាចចុចមកតាមក្បាលលេខទូរស័ព្ទដែលមាន085 086 97លេខ8 098កន្ទុយគឺ23 10 91លេខនេះទំនាក់ទំនងបានចម្រុះបងប្អូនចង់ជជែករឿងសៀវភៅសំប្រាក់ផ្សេងផ្សេងឬក៏គុំគុំពាណិជ្ជកម្មឬក៏វគ្គបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងអាចទេមកតាមលេខនឹងបានស្ញោពីដងជាការបញ្ជាក់បងប្អូនចង់ជួបហើយវគ្គបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីពួកយើងនឹងធ្វើនៅខាងបន្ទាយស្រីខេត្តសៀមរាបនៅថ្ងៃ3ថ្ងៃ4ខែមីនាឆ្នាំ2023បងប្អូនអ្នកបន្ទាយស្រីបងប្អូនអ្នកក្បែរនឹងបងប្អូនណាដែលចង់ចូលរួមមិនមែនត្រឹមតែអ្នកសៀមរាបទេហើយចង់ចូលរួមណាទំនាក់ទំនងប្រាប់ពួកខ្ញុំផងតាមលេខអំបញ្ញមិញនេះដើម្បីពួកយើងអាចរៀបចំអាហារនឹងកន្លែងដែលពួកយើងអាចរៀបបានថ្ងៃ3ថ្ងៃ4នៅសៀមរាបហើយនឹងពួកខ្ញុំចង់ចូលតាមប៉ោយប៉ែតបាត់ដំបងអញ្ចឹងបងប្អូនបងមិននិយាយវិញបងប្អូនខ្ញុំចូលទៅសៀមរាបថ្ងៃ3ថ្ងៃ4បញ្ចប់ថ្ងៃ3ថ្ងៃ4នៅបន្ទាយស្រីហើយពួកយើងចង់ចូលទៅអ្នកប៉ោយប៉ែតបើអ្នកប៉ោយប៉ែតអាចរៀបចំបានថ្ងៃ5ឬបើជួបគ្នានិយាយតែមួយថ្ងៃទេ
នៅឯប៉ោយប៉ែតគឺថ្ងៃ5ហើយថ្ងៃ6ពួកខ្ញុំចង់សម្រាកប៉ុន្តែថ្ងៃ7ថ្ងៃ8អ្នកបាត់ដំបងអាចនឹងនៅម្ដុំផ្លូវគំរៀងណាផ្លូវគំរៀងអាចទៅជាមួយគ្នាបានណាបងដាសៀងអឺពួកយើងបញ្ចប់ត្រឹមថ្ងៃ8មីនា7 8មីនាចំថ្ងៃទិវាសិទ្ធិនារីហ្នឹងគឺចង់ចូលទៅអ្នកបាត់ដំបងហើយបន្ទាប់មកបានពួកខ្ញុំមកដល់ពោធិ៍សាត់កំពង់ឆ្នាំងវិញអញ្ចឹងចង់បងប្អូនណាដែលអាចរៀបចំបានសូមអញ្ជើញរៀបចំចុះពួកយើងនឹងទៅណាសុភាចាំងពីអ្នកស្រូនលំអនកាយវិការនឹងចិត្តសូមក្រាបថ្វាយបង្គំលាសូមជម្រាបលា